តេស្តវិជំនជីវទីក្រុមយើងតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅរុស្ស៊ីលថ្ងៃសុក្រទី16ខែតុលាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាជប៉ុនអាចនឹងជោគជ័យប្រំពរៀងលោកប៉ារីកាយុធិឲ្យទៅវៀតណាមខណៈការប្រជុំបារំពិអធិបុលចិនកំពុងបន្តការឡើង ជាយុទ្ធរដ្ឋមន្ត្រីជប៉ុនលោក Suga Yuichihide ត្រូវបានគេរំពឹងថានឹងស្វែងរកការពង្រឹងទំនាក់ទំនងផ្នែកសន្តិសុខនិងការវិជាតិកំឡុងការបំពេញដំណើរទស្សនកិច្ចទៅកាន់ប្រទេសវៀតណាមនិងឥណ្ឌូនេស៊ីនៅប៉ុន្មានថ្ងៃខាងមុខទៀតខណៈទីក្រុងតូក្យូត្រូវបានគេមើលឃើញថាកំពុងប្រួយបារម្ភកាន់តែខ្លាំងឡើងអំពីអធិបុលមហាយ្យជនក្នុងដំបងដើមនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន CNA នៅរសៀលថ្ងៃសុក្រទី16ខែ ឆ្នាំ2020លោកសូកានឹងផ្ដើមបំពេញទស្សនកិច្ចរយៈពេល4ថ្ងៃជាលើកដំបូងទៅក្រៅប្រទេសក្នុងនាមជានាយករដ្ឋមន្ត្រីជប៉ុនដល់ចាប់ផ្ដើមទីប្រទេសវៀតណាមមុនគេនិងបន្តមកទៀតគឺឥណ្ឌូនេស៊ីនៅថ្ងៃអាទិត្យចុងសប្តាហ៍នេះនៅក្នុងដំណើរទស្សនកិច្ចខាងមុខក្រៅតែពីការពិភាក្សាបញ្ហាសេដ្ឋកិច្ចលោកសូកានឹងស្វាហ្វ្វែងបន្ថែមទៀតទៅរកការពង្រឹងតំណែងសន្តិសុខនិងការពីជាតិជាមួយប្រទេសអាស៊ានទាំងពីរនេះហើយ បាទតាមសាពតាមានជប៉ុននាយកលោកនាយករដ្ឋមន្ត្រីជប៉ុនក៏មានគម្រោងចុះកិច្ចប្រំពៃមួយជាមួយទីក្រុងហានូយដើម្បីអនុញ្ញាតឲ្យជប៉ុននាំចិញ្ចបរិការយោធានិងបច្ចេកទេសទៅកាន់វៀតណាមផងដែរតែទន្ទឹមនឹងគ្នាលោកសូកាក៏ត្រូវបានគេរំពឹងដែរថានឹងបន្តដើរតាមគោលនយោបាយការបរទេសមួយចំនួនរបស់អតីតនាយករដ្ឋមន្ត្រីជប៉ុនលោកអាបេស៊ិនស៊ូណូគឺនឹងមិនព្រាពាកសម្ដីរិះគន់ប្រជាជននឹងចិនពុនពុនឬ ត្រង់ត្រង់ដោយដែលសហតកម្មិតបានធ្វើនោះទេតបិតជប៉ុនចង់រក្សាឲ្យបាននៅក្នុងលក្ខភាពនៃតំណែងសេដ្ឋកិច្ចជាមួយចិនផងនិងទប់ស្កាត់អធិបតេយ្យចិនផងក្នុងនោះរួមទាំងចំនួនដែនទឹកជាមួយចិនក្នុងតំបន់សមុទ្រចិនខាងកើតជាដាក់ក៏បញ្ជាក់ថាដំណើរទស្សនកិច្ចរបស់លោកស៊ូកាយូស៊ីហេដេទៅកាន់ប្រទេសវៀតណាមនិងឥណ្ឌូនេស៊ីបានកាត់មានឡើងបន្ទាប់ពីលោកបានទទួលជំនួបជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិកលោកម៉ៃពុំប៉ី ព្រមទាំងសមាភិកឥណ្ឌានិងអូស្ត្រាលីដើម្បីពិភាក្សាកង្វល់រួមនោះគឺការកានឡើងនៃអធិបតេយ្យក្នុងតំបន់រដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីក៏បានបំពេញទស្សនកិច្ចទៅកាន់តំបន់អាស៊ីអាគ្នេយ៍ដែរកាលពីប៉ុន្មានថ្ងៃមុននេះ